លោករីណាលោកស្រីការីឡាំនឹងបង្ហាញនូវគោលនយោបាយថ្មីថ្មីដែលពាក់ព័ន្ធទៅនឹងវិធីសាស្ត្រឬក៏គោលនយោបាយមួយចំនួនដែលធ្វើឲ្យទីក្រុងហុងកុងកាន់តែប្រសើរប៉ុន្តែសម្រាប់គោលនយោបាយនេះគេរំពឹងកម្រិតណាដែរថានឹងធ្វើឲ្យទីក្រុងហុងកុងប្រសើរឡើងនោះបាទមកដល់ពេលនេះគឺមិនទាន់បានថ្លែងទីដសារព្រឹកមិញហ្នឹងគឺចូលទៅក្នុងពិធីបើកសម័យប្រជុំសភាដំបូងក្រោយពីផ្អាករយៈពេលច្រើនខែមកនេះគឺត្រូវបានសមាជិកសភាគ្រប់គ្រងប្រជាធិបតេយ្យដែលជាអ្នកប្រឆាំងនឹងក្រុងប៉េកាំងហ្នឹងគឺបានស្រែកឡូឡាហើយស្រែកថាឲ្យលោកស្រីលាលែងពីតំណែងឲ្យចុះចេញអីជាដើមហើយក្នុងនោះគឺបានរំខានដល់លើពីរលើកលោកស្រីដើរចេញមកសាហើយនៅពេលតែឡើងទៅថ្លែងម្ដងទៀតក៏ស្រែកឡូឡាម្ដងទៀតធ្វើឲ្យដំណើរការនៃការថ្លែងសន្ទរកថាប្រចាំឆ្នាំនេះគឺត្រូវផ្អាកហើយបើតាមការផ្សព្វផ្សាយពីសារព័ត៌មានមួយចំនួនថាលោកស្រីនឹងតែហៅថាអានថតទុកដើម្បីចាក់ផ្សាយនៅវេលាម៉ោង 12:15 នាទីថ្ងៃត្រង់នេះដើម្បីឲ្យប្រជាពលរដ្ឋទូទៅបានដឹងបានជ្រាបអំពីគោលនយោបាយទាំងស្រុងនៃចំណាត់ការដែលរដ្ឋាភិបាលក្រុងហុងកុងខាងត្រូវដោះស្រាយវាបានក៏ប៉ុន្តែបើយោងតាមប្រភពព័ត៌មានដែលសំអាងដល់ប្រភពពីរដ្ឋាភិបាលពលរដ្ឋក្នុងស្រុកបានផ្សាយថាលោកសៃខារីឡាំអាចនឹងផ្ដោតទៅលើកង្វះខាតនៃការស្នាក់នៅដែលបច្ចុប្បន្ននេះគេមើលឃើញថាការស្នាក់អាស្រ័យគឺជាផ្នែកមួយនៃទីផ្សារអចលនទ្រព្យដ៏សំខាន់នៅក្នុងទីក្រុងហុងកុងដែលមានតម្លៃខ្ពស់កប់ពពកដែលធ្វើឲ្យមានការលំបាកសម្រាប់អ្នកជួលផ្ទះក៏ដោយហើយសម្រាប់អ្នកដែលទិញលំនៅឋានស្នាក់នៅក៏ដោយចឹងទីនេះគឺជាផ្នែកមួយនៅក្នុងអនុភាពគោលនយោបាយថ្មីរបស់លោកសៃខារីឡាំមួយផ្នែកទៀតតកតងនឹងការ living standards កម្រិតនៃការរស់នៅរបស់ប្រជាពលរដ្ឋហុងកុងនិងការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធដែលរងការខូចខាតកន្លងមកនេះនិងមួយផ្នែកទៀតគេរំពឹងថាអាចនឹងផ្ដោតទៅលើមធ្យោបាយដោះស្រាយឬក៏ចំណាត់ការទៅលើបញ្ហាដែលកើតមានឡើងនៅក្នុងទីក្រុងហុងកុងដោយលោកស្រីធ្លាប់និយាយហើយថាយើងគួរតែអង្គុយពិចារណានៅមធ្យោបាយឬក៏រកគ្រប់មធ្យោបាយដើម្បីបញ្ចប់ការតវ៉ានៅក្នុងទីក្រុងហុងកុងតែជាមួយគ្នានេះលោកស្រីក៏បានបង្ហើបនៅខាងក្រៅអគារសភាថារដ្ឋាភិបាលហុងកុងក៏ដូចជាក្រុងប៉េកាំងប្រឆាំងដាច់ខាតទៅនឹងការទាមទារឬក៏ការតស៊ូមតិដើម្បីទាមទារឯករាជ្យសម្រាប់ទីក្រុងហុងកុងមួយនេះចឹងទេរដ្ឋាភិបាលមិនអាចអត់ឱនឲ្យអ្នកដែលចង់ទាមទារឯករាជ្យទេក៏ប៉ុន្តែមកដល់ពេលនេះរដ្ឋាភិបាលនៅតែបដិញ្ញាថានឹងរក្សាគោលការណ៍ឬក៏រូបមន្តការគ្រប់ប្រទេសមួយប្រព័ន្ធគ្រប់គ្រងពីរសម្រាប់អ្នកហុងកុងដែលរបៀបការដឹកនាំឬក៏ការគ្រប់គ្រងរបៀបនេះមិនមាននៅក្នុងទីក្រុងប៉េកាំងឬក៏នៅចិនដីគោកនោះទេបាទដែលសម្រាប់ទីក្រុងប៉េកាំងវិញរហូតមកដល់ពេលនេះមានចំណាត់ការយ៉ាងណាខ្លះហើយជុំវិញភាពវវជាពិសេសការតវ៉ាចេះតែការឡើងពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងទីក្រុងនេះបាទកាលពីថ្ងៃទឹកកន្លងមកគេបានស្ដាប់ក៏ដូចជាបានទ្រួតជ្រាបអំពីការថ្លែងសន្ទរកថាការលើកឡើងរបស់លោកស៊ីនពីងប្រធានាធិបតីចិនដែលបានបំពេញដំណើរទស្សនកិច្ចទៅកាន់ប្រទេសនេប៉ាល់កាលពីថ្ងៃអាទិត្យបានលើកឡើងថារដ្ឋាភិបាលក្រុងប៉េកាំងគឺនៅតែគោរពតាមចំពោះគោលការណ៍
ប្រទេសមួយប្រព័ន្ធគ្រប់គ្រងពីរប៉ុន្តែប្រឆាំងដាច់ខាតនៅប្រឆាំងនឹងចាត់វិធានការដាច់ខាតចំពោះបុគ្គលទាំងឡាយណាដែលព្យាយាមបំបែកបំបាក់ចិនឬក៏ព្យាយាមផ្ដាច់ដែនដីនេះពីប្រទេសចិនអ្នកនោះឯងនឹងត្រូវកំទេចសាកសពហើយនឹងត្រូវបំបាក់ឆ្អឹងឬក៏កំទេចលំអិតឆ្អឹងអ្នកទៅជាផេះផង់នេះគឺជាការលើកឡើងឲ្យលោកក៏បានច្រានចោលនៅការដែលមានការត្អូញត្អែរឬក៏ការចោទប្រកាន់ដែលថាក្រុងប៉េកាំងជ្រៀតជ្រែកឬក៏កាត់បន្ថយសេរីភាពឬក៏ស្វ័យភាពរបស់ទីក្រុងហុងកុងគឺលោកបានបញ្ជាក់ហើយថានៅតែរក្សាដដែលដូចអ្វីដែលខ្លួនធ្លាប់មានកន្លងមកប៉ុន្តែគឺมันអាចទៀមទាអ្វីដែលក្រៅពីច្បាប់លើសពីច្បាប់កំណត់នោះបានទេនេះគឺជាចំណាត់ការដាច់ខាតហើយជាមួយគ្នានេះចិនដែលបង្ហាញពីអារម្មណ៍មិនសប្បាយចិត្តចំពោះកម្លាំងបរទេសដែលជ្រៀតជ្រែកក្នុងកិច្ចការទីក្រុងហុងកុងដែលធ្វើឲ្យមានការតវ៉ាច្រើនខែមកនេះក៏សម្ដែងការខកចិត្តខ្លាំងយ៉ាងខ្លាំងផងដែរចំពោះសេចក្តីស្នើច្បាប់នៅក្នុងសភាសហរដ្ឋអាមេរិកដែលការពិព្រឹកពីល្ងាចថ្ងៃអង្គារសហរដ្ឋអាមេរិកបានអនុម័តនូវសេចក្តីស្នើច្បាប់មួយដែលតាក់ទងជាមួយនឹងសិទ្ធិនិងប្រជាធិបតេយ្យនៅក្នុងទីក្រុងហុងកុងដែលច្បាប់នោះតម្រូវឲ្យរដ្ឋក្រសួងការបរទេសសហរដ្ឋអាមេរិកតាមដានអំពីចំណាត់ការឬក៏ដំណើរការនានារបស់អញ្ញាធិបតេយ្យក្រុងហុងកុងបើពុំមានការគោរពច្បាប់ទម្លាប់ឬក៏មានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរមិនផ្ដល់សិទ្ធិសេរីភាពដល់អ្នកនៅហុងកុងទេសហរដ្ឋអាមេរិកនឹងកាត់ផ្ដាច់នៅការហៅថាឋានៈពិសេសរបស់ក្រុងហុងកុងក្នុងនាមជាដៃគូពាណិជ្ជកម្មនឹងត្រូវកាត់សិទ្ធិពិសេសនេះចោលហើយច្បាប់នេះផងដែរក៏ត្រូវកំណត់ឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកកំណត់អត្តសញ្ញាណឬក៏ដាក់ទណ្ឌកម្មទៅលើបុគ្គលទាំងឡាយណាដែលជាអ្នកទទួលខុសត្រូវខ្ពស់ជាងគេក្នុងការដកហូតស្វ័យភាពឬក៏រំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងទីក្រុងហុងកុងអញ្ចឹងទីសហរដ្ឋអាមេរិកចិនក៏បានសម្ដែងការមិនពេញចិត្តនឹងការខកចិត្តចំពោះសភាសហរដ្ឋអាមេរិកដែលបានអនុម័តច្បាប់នេះដែរហើយក៏ប្រកាសប្រឆាំងដាច់ខាតមិនទប់ស្កាត់មិនឲ្យមានការជជែកណាមួយចូលក្នុងកិច្ចការទីក្រុងហុងកុងដែរតាមរយៈការលើកឡើងរបស់លូរីណាអំបីមីនេះយើងមើលឃើញថាលោកស្រីការីឡាំដែលជាមេដឹកនាំរបស់ទីក្រុងហុងកុងគឺនៅតែប្រកាន់ចំហដ៏រឹងមាំនៅក្នុងការដោះស្រាយទៅលើបញ្ហាដែលកំពុងតែកើតឡើងនៅក្នុងទីក្រុងហុងកុងហើយអ្វីដែលសំខាន់ទីក្រុងប៉េកាំងនៅតែប្រកាន់ចំហក៏ដូចជាពមៀនទៅកាន់បរទេសថាមិនមានបរទេសណាមួយបំបែកបំបាក់ចិនបាននោះទេជុំវិញបញ្ហានេះអរគុណលូរីណាសម្រាប់ការលំអិតព័ត៌មាននេះជូនដល់ទស្សនិកជនបាទអរគុណ